ចាសសួស្តីអតិថិជនបងអេមីទាំងអស់គ្នានេះគឺជាការទទួលសេវាកម្មបាញ់លុបបំបាត់ស្នាមសាក់នៅខ្នងណាគឺបងប្រុសគាត់មកទទួលសេវាកម្មលុបស្នាមសាក់ណាចាគឺនៅខាងខ្នងរបស់គាត់ហ្នឹងគឺមានស្នាក់សាក់លាយពណ៌ណាតែពណ៌គាត់រៀងមើលអត់សូវឃើញដែរទេយើងគាត់ចង់លុបបំបាត់ស្នាមសាក់ហ្មងណាហើយខាងយើងមានការធានាជូនគាត់ថាលុបបំបាត់ក្នុងមួយកញ្ចប់ដែលខាងយើងបានកំណត់ទៅឲ្យគាត់ហ្នឹងហើយចំពោះមួយកញ្ចប់ហ្នឹងខាងយើងមានការធានាជូនថាបន្ទាប់ពីគាត់ចាត់សេវាកម្មខាងយើងហើយគឺអត់មានទទួលអត់មានស្នាមអត់មានផ្លែអត់មានយឺមទៅគឺបាត់ទាំងស្នាមសាក់ទាំងអស់ហ្មងណាខាងយើងមានការធានាជូនគាត់ច្បាស់លាស់ព្រោះថាឥឡូវហ្នឹងគឺកំពុងតែមានការពេញយមជាមួយនឹងសេវាកម្មពីខាងយើងផងណាចាអ្នកគ្នាអាចមើលការអនុវត្តផ្ទាល់នៅខាងคลินิกរបស់យើងបានណាពីរួមទៅគឺនេះគឺជារូបអតិថិជននៃគាត់មកទទួលសេវាកម្មផ្ទាល់តែម្ដងបាទឥឡូវយើងកំពុងតែមានការប្រម៉ូសិន 50% ទៅលើសេវាកម្មលុបបំបាត់សាក់ហ្នឹងអញ្ចឹងបើសិនជាបងប្អូនអាចចាប់អារម្មណ៍អាចទម្លាក់ជាលេខទូរស័ព្ទឬក៏ comment ផ្ទាល់បើសិនជាដឹងចង់ដឹងព័ត៌មានច្បាស់អាចឆាតមកកាន់ page យើងណាដើម្បីសួរព័ត៌មានខាងយើងនឹងផ្ដល់ព័ត៌មានជូនគាត់ទៅលើសេវាកម្មលុបបាត់សាក់ក៏ដូចជាសេវាកម្មផ្សេងផ្សេងទៀតដែលយើងកំពុងតែមានការប្រម៉ូសិនផ្ទាល់នៅ MB Beauty ភ្នំពេញណាចាអរគុណច្រើនណាអ្នកទាំងអស់គ្នា